ហេរ៉ាញ់ប្រទានបាទសរុបនឹងចំនួន645លានដុល្លារសហរដ្ឋអាមេរិកសម្រាប់ឆ្នាំ2015និង2017នោះបាទប្រធានធនាគារអភិវឌ្ឍអាស៊ីប្រចាំនៅរាជាណាចក្រកម្ពុជាក៏ដូចជាប្រចាំនៅតំបន់អាស៊ីនឹងបានប្រកាសផ្ដល់ហេរ៉ាញ់ប្រទានសរុបចំនួន645លានដុល្លារសហរដ្ឋអាមេរិកដល់រាជរដ្ឋាភិបាលកម្ពុជាសម្រាប់ឆ្នាំ2015និង2017អាយដាមតេគីហ៊ីកូណាកាវប្រធានធនាគារអភិវឌ្ឍអាស៊ីហៅកាត់ថា ADB បានប្រកាសថាចាប់តាំងពីឆ្នាំ2015រហូតដល់ឆ្នាំ2017 ADB នឹងផ្ដល់ហិរញ្ញប្បទាន645លានដុល្លារសហរដ្ឋអាមេរិកដល់រាជរដ្ឋាភិបាលកម្ពុជាអាយដាមបានបញ្ជាក់ថាហិរញ្ញប្បទានសម្បទានទាំងគឺបានមកពី ADB ចំនួន535លានដុល្លារសហរដ្ឋអាមេរិកនឹងសហហេរ៉ាញ់ប្រទានពីដៃគូអភិវឌ្ឍផ្សេងៗទៀតដែលផ្ដល់តាមរយៈ ADB ចំនួន110លានសហរដ្ឋអាមេរិកជាមួយគ្នានេះផងដែរ ADB ក៏គ្រោងនឹងផ្ដល់ហេរ៉ាញ់ប្រទានសហប្រតិបត្តិការបច្ចេកទេសក្នុងទឹកប្រាក់សរុបចំនួន 12.24 លានដុល្លារសហរដ្ឋអាមេរិកការប្រកាសផ្ដល់ហេរ៉ាញ់ប្រទានសម្បទានរបស់ធនាគារអភិវឌ្ឍអាស៊ីនេះធ្វើឡើងនៅក្នុងកិច្ចជំនួបរវាងឯកឧត្តមអង្គមនីរដ្ឋរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅទីស្ដីការក្រសួងនៅក្នុងជំនួបនោះភាគីទាំងពីរបានផ្លាស់ប្ដូរនៅយោបល់គ្នាទៅវិញទៅមកអំពីយុទ្ធសាស្ត្រជាដៃគូអភិវឌ្ឍសម្រាប់កម្ពុជានឹងឆ្នាំ2014-2018ដើម្បីគ្រប់គ្រងដល់ការអនុវត្តយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3ក៏ដូចជាផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិឆ្នាំ2014-2018របស់រាជរដ្ឋាភិបាលអាណត្តិថ្មីឯកឧត្តមរដ្ឋមន្ត្រីអង្គមនីរដ្ឋបានវិតម្លៃខ្ពស់ចំពោះការគ្រប់គ្រងនឹងកិច្ចសហប្រតិបត្តិការដ៏ល្អរបស់ ADB ជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាក្នុងកិច្ចអភិវឌ្ឍប្រទេសកម្ពុជាហើយទន្ទឹមនឹងផងដែរយើងឃើញថាភាគី ADB ក៏បានស្វាគមន៍ចំពោះស្ថិរភាពនយោបាយរបស់កម្ពុជាជាពិសេសស្ថានភាពនៃការរីកចម្រើនសេដ្ឋកិច្ចដែលទទួលបានកំណើនក្នុងរង្វង់ 7% នៅឆ្នាំ2015ហើយការព្យាករណ៍កំណើនសេដ្ឋកិច្ចអាចនឹងនៅក្នុងរង្វង់ 7% នៅឆ្នាំ2015បន្តទៀតគូបញ្ជាក់ថាប្រធានធនាគារអភិវឌ្ឍអាស៊ីនិងគណៈប្រតិភូជាន់ខ្ពស់នៃធនាគារអភិវឌ្ឍអាស៊ីមកបំពេញការងារនៅកម្ពុជាបំពេញទស្សនកិច្ចនៅកម្ពុជានឹងគឺចាប់ពីថ្ងៃទី9ដល់ថ្ងៃទី11ខែមីនាឆ្នាំ2015ក្នុងគោលបំណងស្វែងយល់អំពីកំណើនសេដ្ឋកិច្ចនៅកម្ពុជានិងការរំពឹងទុកក្នុងការគ្រប់គ្រងដល់វិសេសវិសាលរបស់ ADB ស្ដីអំពីផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិកម្ពុជាឆ្នាំ2014ដល់ឆ្នាំ2018បាទនេះគឺជាការសន្យាផ្ដល់នៅហេរ៉ាញ់ប្រធានជាច្រើនផ្សេងទៀតដល់កម្ពុជារហូតដល់645លានដុល្លារសហរដ្ឋអាមេរិកដើម្បីឲ្យកម្ពុជាអាចបន្តការអភិវឌ្ឍផ្សេងៗនោះបាទឥឡូវយើងបញ្ចប់ព័ត៌មាននឹងទៅប៉ុណ្្នឹងចុះបាទ